ការរក្សាដងខ្លួនឲ្យត្រង់វាគឺជាចំណែកមួយនៃការថែទាំឆ្អឹងខ្នងឲ្យនៅរឹងមាំល្អនិងកុំឲ្យឆាប់ចាស់ទ្រុឌទ្រោមមុនអាយុពីព្រោះបើឆ្អឹងខ្នងទ្រុឌទ្រោមនោះយើងពិតជានឹងងាយជួបអាការៈឈឺចុកចាប់យ៉ាងខ្លាំងនៅខ្នងនៅចង្កេះឬក៏ឈឺដល់សរសៃជើងលាក់នឹងលាក់ឆ្អឹងខ្នងជាសសរទ្រទ្រង់ខ្លួនប្រាណគ្មានឆ្អឹងខ្នងមនុស្សពិតជាពិបាករស់មិនអាចឈរឬក៏អង្គុយបានឡើយតាមធម្មតាឆ្អឹងខ្នងទ្រទ្រោមវិវត្តទៅតាមវ័យអាយុកាន់តែច្រើនកាន់តែទ្រទ្រោមឬក៏អាចលឿនជាងអាយុផងប្រសិនបើយើងមិនចេះប្រុងប្រយ័ត្នថែរក្សាឆ្អឹងខ្នងក្នុងជីវិតប្រចាំថ្ងៃតាំងពីក្មេងមិនឲ្យបានល្អឆ្អឹងខ្នងរឹងមាំមានសុខភាពល្អអាចទ្រទម្ងន់ខ្លួនដែលគ្មានផ្ដល់ការឈឺចាប់អ្វីទាំងអស់ហើយអាចបំពេញតួនាទីជាអ្នកធានារ៉ាប់រងគ្រប់ចលនាកោងត្រេតត្រង់របស់ដងខ្លួននិងទប់ខ្លួនឲ្យមានលំនឹងតាមបែបធម្មជាតិជាសសរឆ្អឹងខ្នងមានតួនាទីយ៉ាងសំខាន់បន្ថែមមួយទៀតគឺជារបងបាំងការពារខួរនៅក្នុងឆ្អឹងខ្នងដែលជាបណ្ដុំឬក៏ជាមជ្ឈមណ្ឌលប្រមូលផ្ដុំផ្ដល់ព័ត៌មានប្រព័ន្ធប្រសាទដ៏មហាសញ្ញាំនិងចាំបាច់បំផុតខាងផ្នែកចែកចាយព័ត៌មានតាក់ទងទៅនឹងខ្លួនប្រាណទៅឲ្យខួរក្បាលនិងទីខួរក្បាលត្រឡប់មកឲ្យសរីរាង្គកាយវិញឆ្អឹងខ្នងមានឆ្អឹងកងសរុបទាំងអស់33ហើយនៅចន្លោះពីឆ្អឹងកង1ទៅឆ្អឹងកង1មានស្រទាប់ឆ្អឹងមួយទៀតដែលមានតួនាទីទប់កល់កុំឲ្យឆ្អឹងកងខ្នងប៉ះឬក៏បុកទង្គិចគ្នានៅពេលធ្វើចលនាឬក៏អុកទង្គិចជាយថាហេតុណាមួយទ្រនាប់ឆ្អឹងនេះហើយជាភាសាបារាំងថា disque intervertebral មានរចនាសម្ព័ន្ធយ៉ាងស្មុគស្មាញផ្សំដោយប្រព័ន្ធសរសៃផងឆ្អឹងខ្ចីផងនិងជាស្នូលខ្លាញ់អន្ទិលអន្ទិលទៀតទ្រនាប់ឆ្អឹងអាចប្រឆាំងទប់នឹងកម្លាំងដែលចង់មកម៉ៃឆ្អឹងកងឲ្យប្រេះញែកពីគ្នាបានយ៉ាងមានប្រសិទ្ធភាពនៅពេលមានការប៉ះទង្គិចឬក៏អុកគ្នាខ្លាំងគឺឆ្អឹងជាអ្នកខូចខាតមិនមែនទ្រនាប់ឆ្អឹងឌីសនេះទេទ្រនាប់ឌីសមាននីតិជាអ្នកធានាការធ្វើចលនារបស់ឆ្អឹងខ្នងគុំឲ្យកកិតគ្នានិងមានសកម្មភាពជាអ្នកអបជារណាំងទប់គុំឲ្យមានករណីអុកនិងប៉ះទង្គិចគ្នាខ្លាំងក៏ប៉ុន្តែដោយសារភាពចាស់ជរារបស់មនុស្សទ្រនាប់ឌីសក៏ចាស់រិចរិលចាប់បាត់បង់សមត្ថភាពរបស់ខ្លួនទៅតាមវ័យដែរនឹងបានចូលរួមចំណែកធ្វើឲ្យឆ្អឹងខ្នងឆាប់ចាស់ទ្រុឌទ្រោមដែរនៅពេលដែលឆ្អឹងខ្នងទ្រុឌទ្រោមអាការៈឈឺចុកចាប់និងលេចឡើងក្រៅអំពីកត្តាអាយុភាពអសកម្មដើម្បីបានសំណុកការអង្គុយយូររាប់ម៉ោងការលើកដាក់ឬក៏អោនយកវត្ថុធ្ងន់ដោយចំកោងខ្នងសិតសឹងជាមូលហេតុនាំឲ្យឆ្អឹងខ្នងនិងទ្រនាប់ឆ្អឹងឆាប់ចាស់ទ្រុឌទ្រោមទាំងអស់ឆ្អឹងខ្នងដែលងាយរងគ្រោះនិងឆាប់រងភាពទ្រុឌទ្រោមជាងគេគឺឆ្អឹងខ្នងនៃក្រុមឆ្អឹងកងត្រគាកពីព្រោះឆ្អឹងតំបន់នេះគឺជាទម្រកផ្ទាល់និងដ៏សំខាន់ទ្រទម្ងន់ដងខ្លួនទាំងមូលតែម្ដងហេតុដូច្នេះហើយបានជាមនុស្សនៅពេលដល់វ័យចាស់ភាគច្រើនតែងតែធ្ងរអំពីអាការៈឈឺខ្នងឈឺចង្កេះនោះក៏ប៉ុន្តែបើការឈឺចង្កេះមានលក្ខណៈជាពិសេសជាក់ស្ដែងជាការឈឺចាក់ទៅក្រោមដល់ភ្លៅឬក៏ចុះដល់ចុងជើងនិងដល់ម្រាមជើងទៀតនោះហើយជាការឈឺតែមួយចំហៀងមានន័យថាឆ្អឹងខ្នងនិងស្រទាប់ឆ្អឹងក៏រងភាពទ្រុឌទ្រោមហើយប៉ះពាល់ទៅដល់សរសៃណាមួយហើយសូមបញ្ជាក់ថាឆ្អឹងខ្នងនិងទ្រនាប់ឆ្អឹងនៅតំបន់ត្រគាកមិនមែនត្រឹមតែជាទម្រោដងខ្លួនទេតែឆ្អឹងកងត្រង់នេះគឺជាឫសគល់នៃសរសៃជាច្រើនដែលតចុះមកជើងសរសៃធំជាងគេមានឈ្មោះថាសរសៃស្យ៉ាទីតពីឆ្អឹងកងទី5នៃឆ្អឹងត្រគាកកាត់តាមផ្លូវផ្នែកខាងក្រោយចុះមកកំពួនរហូតដល់ចុងជើងការឈឺចង្កេះរៀលមុខក្រោមយ៉ាងដូចនេះគេហៅថាស្យ៉ាទី